Wait a minute. The norm. ជំរាបសួរអ្នកទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទឥឡូវយើងជួបគ្នាទៅដែរជាមួយនឹងវីដេអូថ្មីបាទមកថ្ងៃនេះមកញ៉ាំបបគ្រាជាមួយតាពាំងមកញ៉ាំបងប្អូនគ្នាបាទតំណងមែនតើអ្នកបាទរត់ឡងរត់ញ៉ាំបាទបុកល្ហុងមួយបកាបាទមួយមឹកមួយអីហ្នឹងមកបុកវាជាមួយតាពាំងម្ដងមើលហូចជាឆ្ងាញ់ម្យ៉ាងអីមែនตนองបាទបុកវាប្រាប់ទុកមកជា15នាទីយកមកញ៉ាំចូលជាមែនតើហ្មងem
ហើយសម្រាប់អ្នកបាទចូលចិត្តញ៉ាំអាបុកល្ហុងបុកតាពាំងបុកចេះហើយបើចេះញ៉ាំជាមួយប្រគេឆៅចេះយកវាមកស្រុះហើយចាំយកវាបុកចេះបាទទៅឆ្ងាញ់ដូចគ្នាដែរត្រូវហេមានេះបាទរកឃើញពណ៌ទឹកបកគេនេះក៏ដងដែរមើលដល់ក្រហមហ្នឹងបាទឥឡូវបបគេជាមួយតាពាំងអស់បគេហើយហើយនៅតាពាំងតិចតិចដែររសជាតិអែមប្លែកបាទឆ្ងាញ់អានេះបើយកវាបុកជាមួយក្តាមស្រែក៏ឆ្ងាញ់ដែរតាពាំងនេះបាទអញ្ចឹងវីដេអូរបស់ខ្ញុំចប់ហើយមានតែប៉ុណ្្នឹងឯងណាអរគុណអ្នកទាំងគ្នាដែលខំចំណាយពេលវេលាមកទស្សនាវីដេអូរបស់ខ្ញុំហើយវីដេអូនេះផ្ញើជូនដល់អ្នកកំពុងតាមដានទស្សនាផងដែរហើយបើសិនជាមានកំហុសក៏ជួយអ្នកណាមួយសូមអធិស្ឋានផងជួបគ្នាវីដេអូក្រោយៗទៀតបាយបាយ